Mbappé ថាខ្ញុំមិនធ្លាប់សុំក្លឹប PSG ផ្លាស់ទៅ Real Madrid ឡើយ Kylian Mbappé មិនដែលសុំក្លឹប Paris Saint-Germain ផ្លាស់ទៅកាន់ Real Madrid ឡើយនៅពេលបិទបញ្ចប់រដូវកាលនេះកីឡាករវ័យ24ឆ្នាំរូបនេះអះអាងថារូបគេសប្បាយចិត្តក្នុងការលេងនៅទឹកដីបារាំងរដូវកាលក្រោយប៉ុន្តែបន្ទាប់ពីបញ្ចប់រដូវកាល 2023-2024 គេនឹងមិនបន្តកិច្ចសន្យាជាមួយក្លឹបទៀតឡើយMbappé បានបង្កឲ្យមានភាពច្របូកច្របល់នៅពេលដែលរូបគេបានផ្ញើលិខិតមួយទៅកាន់ក្លឹបដែលមានខ្លឹមសារថារូបគេនឹងមិនបន្តកិច្ចសន្យាថ្មីអ្វីបន្ថែមទៀតឡើយជាមួយនឹងក្លឹប PSG កិច្ចសន្យារបស់ Mbappé នឹងត្រូវផុតកំណត់ក្នុងឆ្នាំ2024ប្រសិនបើរូបគេមិនព្រមបន្តជម្រើសបន្តមួយឆ្នាំជាមួយនឹងក្លឹបក្លឹប PSG ទំនងកំពុងតែស្វែងរកការដោះស្រាយណាមួយអំពីបញ្ហានៃការបាត់បង់ Mbappé ដោយគ្មានដំណ័យខ្លួននៅក្នុងឆ្នាំ2024ប្រសិនបើ Mbappé បន្តលេងដល់ឆ្នាំ2024បន្ទាប់ពីចប់រដូវកាលរូបគេនឹងក្លាយជាកីឡាករគ្មានដំណ័យខ្លួននិងអាចចុះកិច្ចសន្យាបន្តអាសន្នជាមួយនឹងក្លឹបថ្មីដែលរូបគេចង់លេងខ្ញុំមិនបានសួរនាំចំពោះរឿងទាំងពីរនេះទេការលក់ឬក៏ការផ្លាស់ទៅកាន់ Real Madrid ខ្ញុំគ្រាន់តែអាងថាខ្ញុំមិនចង់បន្តការលេងច្រើនឆ្នាំបន្ថែមទៀតជាមួយនឹងកិច្ចសន្យារបស់ខ្ញុំនោះទេយើងមិនដែលបាននិយាយគ្នាអំពីការបន្តកិច្ចសន្យាជាមួយក្លឹប PSG ឡើយប៉ុន្តែខ្ញុំរីករាយក្នុងការស្នាក់នៅទីនេះរដូវកាលក្រោយ Mbappé បាននិយាយប្រាប់ទូរទស្សន៍អ៊ីតាលី Gazzetta dello Sport យ៉ាងណាប្រសិន Mbappé បន្តលេងនៅក្លឹប PSG រហូតបញ្ចប់រដូវកាល 2023-2024 ក្លឹបយក្សរបស់បារាំងនឹងត្រូវបាត់បង់ប្រាក់180 លានអឺរ៉ូប្រហែល194 លានដុល្លារដែលពួកគេបានចំណាយនៅក្នុងឆ្នាំ2017យក Mbappé ពីក្រុម AS Monaco